សួស្តីបងប្អូនត្រាក់ទី12ដែលត្រៀមប្រឡងបាក់ឌុបឆ្នាំ2022នេះបងប្អូនរៀនវិញ្ញាសាត្រៀមប្រឡងបាក់ឌុបជាមួយលោកគ្រូបងប្អូននឹងទទួលបាននៅមេរៀនសង្ខេបខ្លីក្លំបងប្អូនឆាប់ចាំឆាប់យល់និងឆាប់ចេះជាពិសេសគឺបងប្អូនទទួលបាននៅរូបមន្តសង្ខេបខ្លីៗដែលបងប្អូនអាចងាយស្រួលក្នុងការធ្វើលំហាត់បានយ៉ាងងាយគឺលោកគ្រូមានការពិចារណាមានរូបមន្តសង្ខេបខ្លីៗហើយក្លំសម្រាប់ឲ្យបងប្អូនមានចំណេះដឹងផ្នែកជីវវិទ្យាកាន់តែច្បាស់កាន់តែល្អកាន់តែប្រសើរអញ្ចឹងបងប្អូនកុំភ្លេចរៀនជាមួយលោកគ្រូ